សួស្តីអ្នកទាំងអស់គ្នាខ្ញុំនឹងបង្ហាញអំពីការផ្ទេរប្រាក់របស់ Fund Transfer ដំបូងឡើយគឺយើងត្រូវចុះចូលលើ menu Accounting បន្ទាប់មកយើងចូលទៅកាន់ Fund Transfer ឥឡូវនេះគឺយើងចូលមកដល់ Fund Transfer បន្ទាប់មកយើងធ្វើការ click ទៅលើប៊ូតុង Fund Transfer ដែលនៅខាងស្នាមដៃបន្ទាប់មកវានឹងបង្ហាញប្រអប់ដើម្បីយើងធ្វើការចុះចូលព័ត៌មាននៃការផ្ទេរប្រាក់ចំណែកនៅក្នុង prompt នេះគឺបានន័យថាឲ្យយើងជ្រើសរើសជាប្រភេទសាច់ប្រាក់ដែលត្រូវផ្ទេរជាប្រភេទសាច់ប្រាក់ក្នុងដៃឬមួយក៏ជាប្រភេទសាច់ប្រាក់ក្នុងធនាគារបន្ទាប់មកគឺយើងត្រូវផ្ទេរទៅខាងសាច់ប្រាក់ខាងមួយណាវិញអញ្ចឹងគឺយើងធ្វើការជ្រើសរើសជាប្រភេទសាច់ប្រាក់ខ្ញុំជ្រើសរើសជាប្រភេទសាច់ប្រាក់ក្នុងធនាគារបន្ទាប់មកគឺយើងត្រូវចុះចូលទៅក្នុងចំនួនសាច់ប្រាក់ដែលត្រូវផ្ទេរបន្ទាប់មកយើងត្រូវជ្រើសរើសជាប្រភេទសាច់ប្រាក់ដែលត្រូវផ្ទេរជាប្រភេទប្រាក់ដុល្លារឬមួយក៏ជាប្រភេទប្រាក់រៀលបន្ទាប់មកយើងធ្វើការជ្រើសរើស user ដែលជាអ្នកចុះចូលនៃការផ្ទេរប្រាក់បន្ទាប់មកយើងធ្វើការចុះចូលថ្ងៃដែលផ្ទេរប្រាក់ហើយយើងធ្វើការចុះចូលផ្ទេរប្រាក់ទៅឲ្យសាខាណាមួយបន្ទាប់មកយើងធ្វើការចុះចូល descriptionបន្ទាប់ពីការចុះចូលព័ត៌មាននៃការផ្ទេរប្រាក់ហើយយើងធ្វើការចុចលើប៊ូតុង Add New ហើយវានឹងបង្ហាញវីសានៅខាងក្រោមនេះគឺជាអ្វីដែលយើងបានចុះចូល